បាទឲ្យបងអូនមានឈ្មោះដែរបងអូន ខ្ញុំឈ្មោះអស្ចារ្យ អស្ចារ្យហើយចុះតកូល តកូលមាន អូមានអស្ចារ្យបាទបងសាទរបាទអូហើយអារម្មណ៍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 បងអូនយ៉ាងម៉េចដែរបាទពេលដែលបានត្រូវទឹកប្រាក់100លានបាទ វាធម្មតាបង ខ្ញុំមិនធម្មតាអូនគេត្រូវរង្វាន់តែ10ម៉ឺន20ម៉ឺនគេសប្បាយគេហោអាឡានឯងហោសើចសប្បាយឲ្យខ្ជងសៀវនៅជាមួយនឹងទឹកប្រាក់100លានណាអូនណា ខ្ញុំគិតដូចធម្មតាបងធម្មតាយើងត្រូវរង្វាន់គេមកបើកឲ្យមានអីប្លែកអីណាមួយតែខ្ញុំមានដែរខ្ញុំមានមិនក្រខ្ញុំមិនមែនរស់ដោយសារលុយ100លានហ្នឹងណាខ្ញុំមានដីស្រែគោក្របីតែខ្ញុំច្រើន អូនដល់អីត្រូវរង្វាន់100លានឥឡូវអូនឯងសើចសើចឲ្យឲ្យខ្លាំងឥឡូវសើចតាមអូនសើចអូត្រូវ100លានតែចឹងអាឡានឯងសើចសើចអូនពងឡាយអូនណា ហើយត្រូវ100លាន សើចឲ្យខ្លាំងមកមិនតិចចឹងទេមេអានេះវាអត់ចេះសើចទេតែវាសុបាយហ៎មេវាសុបាយហើយហើយពេលដែលបងអូនបានលុយតើបងអូនយកទៅណាបាទ100លានណាបងអូន ខ្ញុំយកទៅសងគេបងសងគេហើយអីចឹងណាសងគេពីសល់មកខ្ញុំទុកទិញបាកាសផឹក មិនទៅនិយាយពីរឿងបាកាំបងពងឡាយមេបងមកអូនឯងនិយាយពីផលិតផលតកួនពេកតកួនពេកតោះអរគុណដល់បាកាំមក ឥឡូវយើងអរគុណគុណតិចក៏បាកាស តកួនពេកតកួនពេក គុណតិចគុណ ឯង តិច ច្រឡំអស់ហើយ បាទភេទជ្ជៈត្រគុណតិចវាអត់ដែរផឹកវាមិនដឹងរសជាតិមិនហ្នឹងបង ហេហេអត់ដែរផឹកតកួនទេ បាទ ហើយចាំមិនបានទៅរង្វាន់ ខ្ញុំគោលដៅរបស់ខ្ញុំហ្នឹងខ្ញុំទៅទិញបាកាសផឹកដល់ពេលទៅដល់អ្នកលក់ថាបាកាសអស់ពីស្តុបហើយអញ្ចឹងសល់តែអាតគុណតិចហ្នឹងខ្ញុំយកថាមកផឹកបដោះសន្នណាដល់ពេលកោះមកត្រឹងរង្វាន់មានបានផឹកណាបោះចោល ទៅទៅបានទៅទៅសួរ